ខ្ញុំគាត់តែលើកពីសម្រាប់ធ្លាប់ពិភពលោកនៅមុនសង្គ្រាមលោកលើកទី1ហើយយើងចូលទៅសង្គ្រាមលោកលើកទី1បន្តិចហើយមកសង្គ្រាមលោកលើកទី2ហើយនឹងយើងមើលពីបច្ចុប្បន្ននឹងឲ្យបានច្រើនបាទបើយើងមើលនៅមុនសង្គ្រាមលោកលើកទី1ណាយើងដឹងថាមហាអំណាចនៅពេលសូមជួយទៅ slide បន្ទាប់បាទបើយើងមើលក្នុងផែនទីនេះសុំទោសមិនច្បាស់ទេក៏ប៉ុន្តែអំណាចរបស់ពិភពលោកនៅសម័យនោះគឺជាអំណាចដែលកើតឡើងអំពីចក្រភពណាដែលមានច្រើនគ្នាណាដែលនៅក្នុងផែនទីនេះបានបង្ហាញជូនហើយខ្ញុំមិនរៀបរាប់ទេហើយក្រោយមកគឺចក្រភពទាំងអស់ហ្នឹងគឺសិតតែមានការប្រកួតប្រជែងគ្នាដូចគ្នាណាដណ្ដើមត្រួតត្រាពិភពលោកមែនតែនទៅតាំងពីសម័យទាសករណាគឺម្នាក់ព្យាយាមប្រទេសចក្រភពមួយព្យាយាមពង្រីកអធិពលរបស់ខ្លួនមកតាមប្រទេសនានាពិសេសគឺមកខាងអាហ្វ្រិកហើយនិងខាងទ្វីបអាស៊ីណាប៉ុន្តែក្រោយពីការប្រកួតប្រជែងត្រួតពិភពលោកនឹងមកក៏យើងឃើញថាកម្លាំងហ្នឹងគឺចេះតែប្រមូលផ្ដុំម្ដងបន្តិចវាទៅជាភាគីនឹងតែមានតែ2ទេក្រៅពី5នេះគឺមានតែ2ទេសូមជួយស្លាយបន្តហើយមូលហេតុដែលធ្វើឲ្យមហាអំណាចឬក៏ចក្រភពទាំងអស់នឹងចេះតែនាំគ្នាប្រឹងប្រែងរៀងខ្លួននឹងគឺមានពាក្យមួយម៉ាត់ដែលគេថាជា man អក្សរអង់គ្លេសទេសុំទោសខ្ញុំអក្សរកាត់ប៉ុន្តែ M ហ្នឹងគឺស្មើនឹងយោធាដែលកម្លាំងយោធាហ្នឹងគឺចេះតែប្រកួតប្រជែងណាដូចយើងឃើញសប្តាហ៍ថ្ងៃអញ្ចឹងប៉ុន្តែវាមានតាំងពីដើមមកទី2គឺធ្វើតែម្នាក់ឯងមិនគ្រប់ទេតើតែចងក្រងគ្នាជាសម្ព័ន្ធមិត្តទៀតហើយនឹងទី3គឺការដណ្ដើមគ្នាត្រួតត្រាបាទនៅក្នុងសម័យពីដើមយើងហៅថាជាការត្រួតត្រាតាមបែបចក្រភពនិយមប៉ុន្តែសម័យឥឡូវនេះគឺបច្ចេកវិទ្យាណាវាឆ្លងផុតពីមនោគមវិជ្ជាប៉ុន្តែទៅជាបច្ចេកវិទ្យាអ្នកណាខ្លាំងគឺអ្នកនឹងឈ្នះអ្នកណាខ្លាំងគេឲ្យតម្លៃទៅលើអ្នកនឹងហើយការលក់អាវុធក៏ផ្អែកទៅលើអ្នកខ្លាំងដែរបានលក់អាវុធដាច់ហើយទី3គឺការកើតឡើងនៅគំនិតជាតិនិយមយើងឃើញរវាងយើងហើយនឹងថៃក៏សិតតែជារឿងដែលបន្ទុះប្រទះគ្នារវាងជាតិនិយមដែរបាទសូមជឿទៅទៀតបាទបើយើងមើលនៅក្នុងនេះមុននឹងកើតដល់សង្គ្រាមលោកលើកទី1ហ្នឹងគឺមហាអំណាចចក្រភពទាំងអស់ក្រៅពីការមានដល់តែ5គឺបន្ថយមកនៅត្រឹមតែ2ក្រុមទេគឺមានក្រុមអ្នកឈ្នះហើយនិងក្រុមអ្នកចាញ់នៅក្នុងសង្គ្រាមលោកហ្នឹងគឺដូចក្នុងនោះគឺរូបភាពពណ៌លឿងនោះគឺជាក្រុមមួយដែលមានបកសម្ព័ន្ធទៅជាមួយអាល្លឺម៉ង់ហើយនឹងពណ៌ក្រហមនេះគឺជាក្រុមដែលសម្ព័ន្ធមិត្តណាដែលបានរួមគ្នាដើម្បីតទល់ជាមួយនឹងក្រុមអាល្លឺម៉ង់ណាគឺមានតែ2ក្រុមទេគេហៅថា triple team ឬក៏ triple alliance អានេះថាមាន3មួយចំហៀង3ក៏តតាំងគ្នារហូតដល់កើតសង្គ្រាមលោកលើកទី1បាទសុំទៅ slide បន្ទាប់យើងមើលពីសង្គ្រាមលោកលើកទី1បាទសង្គ្រាមលោកលើកទី1នេះគឺចាប់ផ្ដើមដោយសារការប្រឈមគ្នារវាងណាសម្ព័ន្ធមិត្តណានៃមហាអំណាចដែលប្រឈមគ្នា2ក្រុមមិញនេះបាទអញ្ចឹងចក្រភពអីពីមុនមកហ្នឹងបន្ថយមកនៅត្រឹម2ក្រុមហើយក៏បដុំប្រមូលផ្ដុំគ្នាបានคล้ายទៅជាសង្គ្រាមលោកលើកទី1បាទសូមជួយ slide នៅក្នុងសង្គ្រាមលោកលើកទី1នេះគឺវាកើតឡើងពីក្រន្តការសម្លាប់មេដឹកនាំម្នាក់នៅប្រទេសអូស្ត្រាលអញ្ចឹងបើយើងមើលពីបច្ចុប្បន្នភាពនៃការសម្លាប់របស់អយតឡាខុមនីគឺជាការចាប់ផ្ដើមប៉ុន្តែយើងមិនទាន់ដឹងថាវានឹងចាប់ផ្ដើមហូរទៅជាមួយគ្នាដែរឬអត់ទេប៉ុន្តែគេសួរថាតើមេដឹកនាំដែលលោកអាឈុតគី Frank Ferdinand ហ្នឹងហេតុអីបានតែសម្លាប់តែគាត់មួយវារៀលដាវព្រោះអីនៅក្នុងអឺរ៉ុបវាមានជនជាតិស្លូវិកច្រើនអញ្ចឹងនៅពេលដែលសម្លាប់គាត់មួយវាធ្វើឲ្យអ្នកដែលនិយមជនជាតិស្លូវិកនៅក្នុងអឺរ៉ុបហ្នឹងចាប់ផ្ដើមមានកំហឹងបើយើងមើលអយតឡាខុមនីបងប្អូនយើងខ្លះណាបាននិយាយថាអ៊ីរ៉ង់វានៅតែម្នាក់ឯងទេមិនអាចធ្វើឲ្យបានទេណាហើយតែអាមេរិកនិយាយថាសង្គ្រាមនៅអ៊ីរ៉ង់មិនយូរទេយ៉ាងយូរ 3-4 អាទិត្យឥឡូវនេះយើងចូលដល់អាទិត្យទីប្រហែលហើយចាំចូលអាទិត្យទី3ហើយបាទហើយបើយើងទាញពីសមត្ថភាពរបស់អ៊ីរ៉ង់ហើយសមត្ថភាពអ៊ុយក្រែនតែអ៊ុយក្រែនពីដើមមកក្រោកឈរឡើងភ្ញាក់ពីដេកមកប្រឆាំងជាមួយរុស្ស៊ី
ស្ទើរតែអត់អាវពាក់ប៉ុន្តែដោយសារអ៊ុយក្រែនមានធនធានមនុស្សគ្រប់គ្រាន់ហើយអ៊ុយក្រែនក៏ជាប្រទេសដែលធ្លាប់ជើងឆោតខាងផលិតអាវុធនុយក្លេអ៊ែរដែរណាដែលអាវុធផលិតបានហើយប៉ុន្តែរុស្ស៊ីគេដកយកទៅវិញនៅពេលដែលសុំប្របែកខ្លួនដូច្នេះមិនយូរប្រហែលអ៊ុយក្រែនបានឡើងឈរមកដល់ខ្លួនឯងវិញរហូតដល់ប្រកាសលក់អាវុធទៅក្រៅហើយអាមេរិកក៏សុំឲ្យអ៊ុយក្រែននឹងជួយអញ្ចឹងសម្រាប់ខ្ញុំជាការយល់ឃើញរបស់ខ្ញុំនៅក្នុងសង្គ្រាមអ៊ីរ៉ង់បែបពិបាកនឹងធ្វើការប្រឈប់ក្នុងរយៈពេលខ្លីហើយនៅពេលដែលប្រទេសមួយមានធនធានមនុស្សគ្រប់គ្រាន់មានអ្នកវិទ្យាសាស្ត្រគ្រប់គ្រាន់អាចមានន័យថាគេនឹងតស៊ូដល់ជីវិតចុងក្រោយតែធ្វើការវិភាគបែបហ្នឹងយើងក៏មានអ្នកជេរដែរជេរថាយើងនឹងកាន់ជើងអ៊ីរ៉ង់ប៉ុន្តែទស្សនវិជ្ជាពិភពលោកយើងដឹងថាអ៊ីរ៉ង់ជាប្រទេសតែមួយគត់នៅក្នុងចំណោមប្រទេសអ៊ីស្លាមនៅលើពិភពលោកដែលមានពលរដ្ឋមួយភាគធំជាសាសនា CI 95%អញ្ចឹង CI នេះវាមានច្បាប់របស់រដ្ឋផងមានច្បាប់របស់អ៊ីស្លាមផងបាទអញ្ចឹងបើនិយាយអំពីការភាពគេហៅថាជារបបដឹកនាំផ្ដាច់ការវាមាន2ដង double up បាទប៉ុន្តែពួក CI នេះមិនមែនមាននៅតែអារ៉ង់ទេណាវាមាននៅក្នុងប្រទេសដទៃទៀតតូចមកពិភពលោកនៅអឺរ៉ុបក៏មាននៅខាងអាស៊ីខាងត្បូងក៏មាននៅអាហ្វ្រិកក៏មានដែរបាទអញ្ចឹងយើងក៏មិនទាន់ដឹងថាតើអ៊ីរ៉ង់អាចមានលទ្ធភាពក្នុងការបញ្ឆេះឈ្នួតនឹងឲ្យវាឆាបឆេះដើម្បីនាំទៅរកសង្គ្រាមលោកយ៉ាងណាក៏យើងអត់ទាន់ដឹងដែរបាទប៉ុន្តែវិលមកវិញគឺក្នុងសង្គ្រាមលោកលើកទី1យើងដឹងហើយថាវាមានឆ្នាំណាពី14ទៅ18ហើយមនុស្សស្លាប់ប្រហែលខ្ទង់20លាននាក់បាទប៉ុន្តែនៅក្រោយពីសង្គ្រាមលោកលើកមកសង្គ្រាមលោកទី1មកយើងឃើញថាមានចក្រភព3ដែលត្រូវបាត់បង់ឈ្មោះពីពិភពលោកនេះជារឿងមួយដែលយើងត្រូវគិតរៀងរាល់ពេលមានសង្គ្រាមលោកម្ដងតែងតែមានប្រទេសមិនថាធំមិនថាតូចទេបើចាញ់គេត្រូវបាត់នៅក្នុងសង្គ្រាមលោកលើកទី2តាមខ្ញុំដឹងមានយ៉ាងតិចក៏មាន7ប្រទេសដែរដែលបាត់ពីផែនទីពិភពលោកបាទនេះសិតតែរឿងដែលយើងត្រូវយកមកឆ្លុះប្រចាំងខ្លួនឯងបាទហើយនៅដើម្បីបញ្ចប់សង្គ្រាមហ្នឹងយើងដឹងហើយថាវាមានកិច្ចព្រមព្រៀងឬសន្និសីទមួយនៅទីក្រុងវ៉ាសៃហ្នឹងគឺនៅឆ្នាំ1919ហ្នឹងគឺបញ្ចប់សង្គ្រាមបាទប៉ុន្តែការបញ្ចប់សង្គ្រាមមើលពេលនោះវាអត់មានឈ្នះទេគឺអ្នកឈ្នះជាអ្នកដែលដាក់លក្ខខណ្ឌហ្នឹងទៅឲ្យអ្នកចាញ់ទទួលបាទអញ្ចឹងហើយបានជាវាមានរឿងរ៉ាវបន្តទាំងអស់ហ្នឹងមកដោយសារអ្នកចាញ់មិនសុខចិត្តក៏ប៉ុន្តែចាញ់នៅបន្តទៀតរហូតដល់ដុតចូលដុតឡើងកើតទៅជាសង្គ្រាមលោកលើកទី2បាទជាងសូមអញ្ជើញទៅទៀតបាទនៅក្នុងហ្នឹងគឺកិច្ចព្រមព្រៀងនៅទីក្រុងវ៉ាសៃហ្នឹងគឺបានទុកនៅកេរដំណែលអាក្រក់មួយសម្រាប់សន្តិភាពទី1គឺគេដាក់កំហុសទៅលើអាល្លឺម៉ង់ទាំងស្រុងណាទី2គឺគេឲ្យអាល្លឺម៉ង់ត្រូវតែទទួលនៅការសងសំណងទៅពិភពលោកដែលជាទម្ងន់មួយដែលធ្ងន់បាទហើយទី3អាល្លឺម៉ង់ក៏បាត់បង់នៅទឹកដីពិសេសគឺប្រទេសអ្នកចាញ់ហ្នឹងគឺក្រុមអ្នកចាញ់ក្រុមសម្ព័ន្ធមិត្តដែលចាញ់ហ្នឹងគឺបាត់បង់ទឹកដីផងហើយមួយទៀតគឺគេកំណត់នៅចំនួនយោធាបាទអញ្ចឹងអាទាំងអស់ហ្នឹងវាសិតតែកើតទម្លាក់ទុកនៅអំពើអយុត្តិធម៌មួយដែលវាដើរទៅរកសង្គ្រាមលោកលើកទី2ម្ដងទៀតបាទនេះជាលក្ខខណ្ឌដែលបានកើតឡើងនៅក្នុងដែលនៅសល់សំណល់ពីសង្គ្រាមលោកលើកទី1ដែលវានាំមករកសង្គ្រាមលោកលើកទី2បាទសូមជឿស្លាយបាទខ្ញុំនៅក្នុងក្រោយពីសង្គ្រាមលោកលើកទី1គឺគេបានបង្កើតនៅស្ថាប័នអន្តរជាតិមួយដែលស្តៀងនឹង UN រងហើយនឹងអង្គការសហប្រជាជាតិណាក៏ប៉ុន្តែនៅសម័យនោះគេហៅថា League of Nations ណាបង្កើតនៅឆ្នាំ1920ដែលមានប្រទេសទាំងអស់42ហើយក្រោយមកបានកើនឡើងដល់58ប៉ុន្តែដោយសារតែអតុល្យភាពនៃសមត្ថភាពឬក៏សមត្ថភាពរបស់ League of Nations ហ្នឹងគឺក៏មានប្រទេសមួយចំនួនហ្នឹងពិសេសប្រទេសធំចាប់ដើមដកខ្លួនចេញពីអង្គការអន្តរជាតិមួយនេះហើយបើយើងមើលអំពី League of Nations នេះវាស្តៀងគ្នាជាមួយនឹងស្អីដែល Donald Trump កំពុងបង្កើតរាល់ថ្ងៃ Board of Peace
ក្រុមប្រឹក្សាសន្តិភាពពិភពលោកដែលយើងឃើញថាប្រទេសដែលត្រាំប្រមូលសុំឲ្យជួយក៏មិនចូលទៅទាំងអស់ហើយក៏មានប្រទេសខ្លះក្នុងរយៈពេលថ្មីប្រហែលអាទិត្យនេះគម្រាមនឹងដក